អ៊ីរ៉ង់បាញ់ស្រោចមីស៊ីលមួយប្រហែលបន្ទាប់ពីក្រុមគាំទ្រដោយអ៊ីរ៉ង់បានបាញ់គ្រាប់រ៉ុកកែតមកភ័យបួនគ្រាប់ទៅលើមូលដ្ឋានទ័ពសហរដ្ឋអាមេរិកពេលនេះគេមិនទាន់ដឹងថាតើអ៊ីរ៉ង់ត្រូវរងការវាយប្រហារយ៉ាងណាពីសហរដ្ឋអាមេរិកនោះទេមិនបន្ទាប់ពីក្រុមគាំទ្រដោយអ៊ីរ៉ង់បានបាញ់គ្រាប់រ៉ុកកែតមកភ័យបួនគ្រាប់ទៅលើមូលដ្ឋានទ័ពអេណាសាតកាលពីថ្ងៃអង្គារដែលបានបណ
ដែលបានបញ្ជាក់ថាមន្ត្រីការទូតនិងកងកម្លាំងសហរដ្ឋអាមេរិកនៅក្នុងប្រទេសអ៊ីរ៉ាក់និងស៊េរីត្រូវបានវាយប្រហារនៅក្នុងការវាយប្រហារដោយក្រុមរ៉ុកែតនិងដ្រូនក្នុងរយៈពេល24ម៉ោងកន្លងទៅនេះ មន្ត្រីបានប្រាប់ក្រុមអ្នករាយការណ៍ថាពួកគេក៏កំពុងតែប្រើប្រាស់អាវុធធុនធ្ងន់ដែលបង្កការគំរាមកំហែងធ្ងន់ធ្ងរមន្ត្រីយោធាជាន់ខ្ពស់មួយរូករបស់មន្ទីរពងតកូនបានព្រមមានថាក្រុមប្រដាប់អាវុធគ្រប់គ្រងដោយអ៊ីរ៉ង់កំពុងប្រឡាយលាងជាមួយនឹងភ្លើងហើយតើថ្មីៗស្រឡាងនេះសហរដ្ឋអាមេរិកទើបតែបើកការវាយប្រហារត្រង់ទ្រីធំលើកងកម្លាំងតំណាងរបស់អ៊ីរ៉ង់នៅក្នុងប្រទេសសេរីនិងអ៊ីរ៉ាក់ មិនទាន់បាត់រងើភ្លើងផងការវាយប្រហាររបស់ដៃជើងអ៊ីរ៉ង់ទៅលើសហរដ្ឋអាមេរិកនេះនឹងធ្វើឲ្យមានការឆ្លើយតបយ៉ាងមហន្តរាយលើកងកម្លាំងតំណាងអ៊ីរ៉ង់ក្នុងរយៈពេលដ៏ខ្លីខាងមុខទៀតនេះអាមេរិកបើកការវាយប្រហារលើកងទ័ពរបស់អ៊ីរ៉ង់ វិវរហើយចិនទៅពេលនេះអាមេរិកដាក់ចេញនៅផែនការវាយខ្ចប់កងទ័ពជើងទឹកចិនដោយB52ដើម្បីការពារតៃវ៉ាន់ ប្រព័ន្ធផ្សព្វផ្សាយរដ្ឋចិនបានប្រកាសច្បាស់ណាស់ថាចិនបានដាក់ចេញនៅផែនការ3ដំណាក់ការក្នុងការឈ្លានពានលើកោះតៃវ៉ាន់នេះបើតាមសារព័ត៌មានអេកស្ប្រេសផែនការឈ្លានពានរបស់ចិននោះទី1ចិននឹងស្រោចមីស៊ីល DS-17 ទៅវាយលុកលើប្រព័ន្ធការពារដែនអាកាសតៃវ៉ាន់ទី2ក្រុមអ្នកប្រឆាំងយន្តហោះរបស់ចិនទាំងវងនឹងត្រូវបញ្ជូនទៅទម្លាក់គ្រាប់បែកស្រោចមីស៊ីលលើដែនអាកាសតៃវ៉ាន់ហើយដំណាក់ការចុងក្រោយនឹងបិទបញ
ហើយអ្វីដែលគួរឲ្យស្រីវក្នុងនោះចិនថាការវាយប្រហាររបស់ខ្លួននិងប្រើពេលតែមួយថ្ងៃប៉ុណ្ណោះដើម្បីឆ្លើយតបទៅនឹងយុទ្ធសាស្ត្រទាំងនេះសហរដ្ឋអាមេរិកបានត្រៀមយុទ្ធសាស្ត្រទម្លាក់គ្រាប់បែកពេញផ្ទៃសមុទ្រដើម្បីកំទេចកងកម្លាំងឈ្លានពានចិនបើតាមរបាយការណ៍នេះចិនកំពុងបង្កើនកម្លាំងកងទ័ពដែលអាចដាក់ពង្រាយឈ្លានពានលើកោះតៃវ៉ាន់កងទ័ពជើងទឹកចិននិងកងកម្លាំងម៉ារីនកំពុងបន្ថែមកម្លាំ
ជាមួយនឹងកងទ័ពអាកាសនីលីសក្នុងរដ្ឋនេវ៉ាដាមៃថ្មីនេះបានចុះទៅមូលដ្ឋានទ័ពការប៉ាស្ទ័រក្នុងរដ្ឋលូវីសានាជាជំរកនៃបញ្ជាការទំលាក់គ្រាប់បែកទី 2ដែលជាអង្គភាពទំលាក់គ្រាប់បែកដ៏ធំមួយជាមួយនឹងយន្តហោះទំលាក់គ្រាប់បែកបេ 50 ពីរ 30គ្រឿងហើយក្នុងករណីមានសង្គ្រាមអាចដាក់ពង្រាយយន្តហោះធំៗរាប់សិបគ្រឿងទៅកាន់តំបន់អាស៊ីប៉ាស៊ីហ្វិកឬហោះហើរពីសហរដ្ឋអាមេរិកសម្រាប់បេសកកម